ទៅដល់បណ្ដាហើយឡើយបាញ់សំចាប់ដាសៃអើបើបាញ់ទៅមកហោះហើយខាងក្រោយសើខាងក្រោយជួយដល់ផ្ទះព្រះរស់ដល់បាទញ៉ាញ៉ាត mua cái bài phớ nó ăn bài phớ hay bài phớ chan tư trong siêu bài sẽ chờ quăng tiếp cái lọc ôi con nó sẽ chẳng thấy កាត់នឹងអាវដូចគ្នាហ្មងចេះឬមែនញ៉ាហៀងអាវដែរមកទៅមកញ៉ាំមនុស្សមនុស្សចង់ខ្ញុំឲ្យញ៉ាំបាយបងមនុស្សចង់ខ្ញុំឲ្យញ៉ាំបាយគេមកមើលហោតើហោរឹងហោទៅឲ្យកាប់ចោលរហូតដែរឃើញមុខខ្ញុំហោកិនដល់តែចាំមកដែរកាត់នឹងលេនឹងនេះសុបាយអូចិត្តស្រងឯងគំអើយទៅតាមដងទីអរឆោនេះអំឆោនេះឆោនេះឆោនេះជាប់ខំជាប់អស់មើលវិធះមកជាប់តែអូនអើយអូនពេលហៅលោកនឹងគិតកាមេរ៉ា behind the scene ខាងរូបភាពលាក់ស៊ីតើខៃមករอតើអឺអេលីខៃនេះអូខេហើយហេតុអូខេទឹកលិចក្នុងគុំស្រងែអារម្មណ៍នឹងអត់លហើយទឹកទៅដល់ស្រែសំខាន់ជួបជុំនេះនឹងជួយគ្នាតាមគុំមិនខួរមើលហ្នឹងលេងឃើញដល់ទៅដល់តាមមួយមើលអត់ទៅអានតាមមកពីបាញ
ព្រានមិញថតហើយព្រានថៃទៅវិញចេះយោអូនេះចងកតែទៅបាននេះនៅតិចទៀតទៅអត់នៅរស់ទេចាំមើលពី1 action ទៅអូយងមកអើយមកបាទជូនអូយើងជុំគ្នាម្ដងមួយឆ្នាំយកសបបបយកមុខសบายយកមុខសោនិយាយគ្នាណាសេះព្រីសើណាហើយ
មហូបទៅញ៉ាំបានអស់លេងណាញ៉ាំបានទៅមិនបានទេបានទាំងអស់វិញរង្វាន់ជូនទៅមិញណាតែស្ទេគុំគុំពៀសថាអឺនៅមកធ្វើអីចឹងហ្នឹងអឺតាមយូរទៅអត់ទេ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 
មកជួបសុំឲ្យខ្លាំងសុបាយសុបាយសើចឲ្យខ្លាំងច្រើនទៀតដាប់ដាប់ញ៉ាញ៉ាត់ដាប់ទៅ